ជាសិស្សជនជាតិទីក្រុងអភិបាលខេត្តស៊ូម៉ាត្រាខាងលិចបានបញ្ជាក់ថាសម្តេចនាយោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជាអិសរាជនទី4ដែលទទួលបានសញ្ញាបត្របណ្ឌិតកិត្តិយសពីសាកលវិទ្យាល័យជាតិឥណ្ឌូនេស៊ីការថ្លែងយ៉ាងលេចធ្លោរបស់អភិបាលខេត្តស៊ូម៉ាត្រាខាងលិចបានធ្វើឡើងនៅក្នុងជំនួបសម្ដែងការគួរសមជាមួយសម្តេចនាយោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី2ខែឧសភាឆ្នាំ2023នៅវិមានសន្តិភាព ល like ោក마យាឌីអានសារូឡាស់ដែលជាអភិបាលខេត្តស៊ូម៉ាត្រាខੰង្លិចប្រទេសឥណ្ឌូនេស៊ីបានលើកឡើងថាសម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាគឺជាអសេរជនទី4ដែលសកលវិទ្យាល័យជាតិរបស់ឥណ្ឌូនេស៊ីផ្ដល់សញ្ញាបត្របណ្ឌិតកិត្តិយសលោកអភិបាលខេត្តស៊ូម៉ាត្រាខੰង្លិចបានឲ្យដឹងបែបនេះនៅក្នុងជំនួបសម្តែងការគួរសមជាមួយសម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅល្ងាចថ្ងៃទី2ខែឧសភាឆ្នាំ2023នៅវិមានសន្តិភាពលោកអានសាផាលេចំណុចការ តររបសម្ដេចឯកោនាយករដ្ឋមន្ត្រីបានអឲ្យដឹងថាក្នុងចំណុចនោះលោកម៉ាយេលឌីអានសារូឡាស់បានអរគុណដល់សម្ដេចឯកោដែលបានយកព្រមទទួលសញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកមនុស្សវិទ្យាល័យជាតិប៉ដាងលោកក៏បានបន្តថាសិកលវិទ្យាល័យជាតិប៉ដាងទៅពជូនសញ្ញាបត្របណ្ឌិតកិត្តិយសដល់អិសរៈជនជាន់ខ្ពស់ចំនួន4អ្នកប៉ុណ្ណោះដែលសសឹងជាឋានៈដឹកនាំកម្ពុជាឆ្លងកាត់នៅប័ត្របិសោតនិងចូលរួមចំណាយយ៉ាងធំធេងមិនត្រឹមតែក្នុងសង្គមជាតិទេប៉ុន្តែនៅលើពិភព bloc hngdai ba tam lok ian saphalet ban oy deng tha neu knong chumnup nou lok ma yeddi ansu rulah ban som karop inchoe samdei decho te thveu batakatha neu sakol vichealay chet padang dae mien nisat proman 3000 neak ne cham sdaap samdei decho hun sain ban thlai ong no kun chmpo lok ma yeddi ansar rulah samdei decho mien prasatha samdei pat che mien kattedyuh nah dae ban totu snyap bat bamdit kattedyuh pi sakol vichealay chet padang dol laeb labay samdei decho ban chrieb phong dae បាននឹងពិនិត្យមើលកម្មវិធីជ��ស្ដែងដើម្បីតែធ្វើបាថកថានឹងដើម្បីបង្កើននៅដំណាក់ដំណងរវាងប្រទេសទាំងពីរផងនិងប្រជាជននៃប្រទេសទាំងពីរផងសូមអញ្ជើញផងដែរឋាននៅព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2023សាកលវិទ្យាល័យជាតិប៉ាដាងរបស់ប្រទេសឥណ្ឌូនេស៊ីបានបដាសញ្ញាបត្របတ်និទ្ទេសមនុស្សជួនដល់សម្តេចតេជោនាយករដ្ឋមន្ត្រីការបដាសញ្ញាបត្របတ်និទ្ទេសផ្នែកមនុស្សនេះដើម្បីជានិមិត្តរូបនៃការសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅនឹងការគោរពកោតសរសើរ ចាំពោះសំដេចជោតបានយកចិត្តទុកដាក់ខ្ពស់លើការបង្កើតនូវបរិយាកាសសង្គមសន្តិភាពក្នុងការរួមចំណែកផ្ដានការគាំទ្រដល់មានដំណោះស្រាយចំពោះក្រុមមូស្លីមនៅកម្ពុជាតាមរយៈការលើកកំពស់នៃការគោរពនិងការពិិតសិទ្ធិសេរីភាពនៃជំនឿសាសនានិងការលើកកំពស់គុណដំណោះស្រាយនៃសន្តិភាពនិងភាពអត់អន់រវាងក្រុមសាសនាផ្សេងគ្នានៅកម្ពុជាសកលវិទ្យាល័យបានតតួស្កល់ទៅលើការកិច្ចខំប្រឹងប្រែងនៅក្នុងការអនុវត្តនូវគោលនយោបាយសំដេចជោដែលសំស្របទៅនឹង គុនដំឡៃអបរំរបស់សកលវិទ្យាល័យនឹងជាគម្រូដ៏ពិសេសមួយសកលវិទ្យាល័យជឿជាក់យ៉ាងមុតមមថាស្មារតីជំហាននិងកិច្ចខិតខំប្រឹងប្រែងរបស់សំដេចដាជោនឹងរួមចំណែកលើកទឹកចិត្តនិងបង្កើតនៅអធិបុលវិជ្ជាមានកាន់តែខ្លាំងនៅក្នុងប្រទេសឥណ្ឌូនេស៊ីជាពិសេសនៅក្នុងសកលវិទ្យាល័យណេរីប៉ាដា